ខ្ញុំក៏គ្មានអីដែរមែនហើយមកហែលទឹកទីនេះរាល់ថ្ងៃមានសុខភាពល្អណាស់ការពីប្រមុខណាlươn tới từ bây giờ chào thế lươn mò lươn lên bây giờ tới nhá lươn tới lên bây giờ sụp tôi miếng say thôiไอ้เลยนี่เกตกเนี่ยกระป๋องแต่เราสีខ្ញុំក៏ចង់សាកមើលដែរលោកជួយជ្រោមជ្រែងខ្ញុំផងណាអត់ទៅកុំគួរសំអីនាងស្គាល់គេដែរចាស់អត់ស្គាល់ទេសួស្ដីលោកគេសុំទោសលោកតើលោកច្រឡំមនុស្សទេដឹងហេតុអីបានចំពោះលោកមកអង្គុយនៅទីនេះទៅវិញសូមលោកជួយទៅរកកន្លែងផ្សេងទៅបានទេឥឆាប់ចូលឡានភ្លាមមិនឲ្យចូលទេទីនេះខ្ញុំម្ចាស់ការឆាប់ធ្វើតាមសម្ដីរបស់ខ្ញុំភ្លាមមិនបានទេតែចូលទៅច្បាស់ជាមានគ្រោះថ្នាក់អីទៅត្រៃមើលក្នុងរូបភាពទាំងអស់នេះឃើញតែពួកឯងវាយសម្រុកគ្មានឃើញការពារអ្វីឡើយសូម្បីតែវិធីជួយមនុស្សក៏តាមការស្មានរបស់ខ្លួនដែរមិនតាមបញ្ជាថ្នាក់លើទេអំពើយ៉ាងនេះជាមួយនឹងពួកឃាតករនោះតើមានអីខុសគ្នាដែរទេឯងមើលចុះខ្ញុំជាម្ចាស់ការឯងគ្មានផ្លេចជ្រើសរើសទេកុំឲ្យគាត់ឡើងឡានអីសោះឯងបានប្រើកំភ្លើងភ្ជុងលើក្បាលគេហើយត្រូវពួកកាសែតថតជាប់ទៀតតើឯងកំពុងតែការពារភៀវឬក៏ចាប់ភៀវចំណិតយកលុយឯងដឹងថាធ្វើយ៉ាងនេះគេឈ្មោះរបស់ប្រទេសយើងអាប់អន់បណ្ណាដែរទេឯងនិយាយទៅមើលតើឯងមានចាំរបស់ដែលខ្ញុំបង្រៀនឯងទុកនៅក្នុងខួរដែរទេប្រាប់មើលមានខ្ញុំចាំមេរៀនទី1ដែលលោកគ្រូបង្រៀនខ្ញុំនោះគឺខ្លួនខ្ញុំជាអ្នកការពារសមុទ្រនៅទិសខាងត្បូងសំខាន់បំផុតនោះគឺមិនរវល់លះបង់តម្លៃប្រមាណទេត្រូវការពារភ្ញៀវយើងឲ្យបានសេចក្តីសុខខ្ញុំអាចស្លាប់បានប៉ុន្តែមិនអាចខុសបានទេឯងគួរតែដឹងថាធ្វើជាអ្នកការពារគឺមិនអាចត្រូវមានខុសឆ្គងម្ដងណាទេប៉ុន្តែឯងបានបដូរនឹងគ្រោះថ្នាក់ទៅបំពេញភារកិច្ចនេះទោះបីជាបានសម្រេចដោយបំណងមែនក៏ដោយក៏មិនអាចចាត់ទុកថាជាការត្រូវដែរណាអរគុណលោកគ្រូបានណែនាំខ្ញុំឮថាលោកនាយទី1ចិត្តទៅតាមជាងទៅហើយមិនដឹងជាខ្ញុំអាចចូលរួមចំណែកបានក៏អត់ឯងជាអ្នកចម្បាំងដល់ឆ្នាំរបស់ពួកយើងធ្វើមិននឹងខ្វះចំណែករបស់ឯងបាននោះប៉ុន្តែមុនពេលដែលឯងធ្វើដំណើរទៅកាន់ណានជីងនោះដំបូងឯងគួរតែបំពេញភារកិច្ចនៅហុងកុងសិនណាហុងកុងភារកិច្ចស្អីខាងមុខនោះគឺលោកសុងស៊ឺឈៀងជាប្រធានក្រុមហ៊ុននៅហុងកុងនិងដីគោគ្រួសាររបស់គេ3ដំណរមកហើយគឺមានគុណសម្បត្តិចំពោះប្រទេសជាតិយើងណាស់ភារកិច្ចរបស់ឯងឥឡូវគឺត្រូវការពារមន្ត្រីរបស់គេនោះឲ្យបានណានៅថ្ងៃទី27ខែ5ឆ្នាំ94វេលាម៉ោងប្រហែល3កន្លះរសៀលនៅកំពង់ផែឈីងស៊ុយវ៉ាន់មានរឿងឃាតកម្មមួយកើតឡើងជនរងគ្រោះនោះឈ្មោះថាឈីងជៀនឈីវជាប្រធានគណនេយ្យមានអាយុ38ឆ្នាំហើយក៏ជាបុគ្គលិករបស់ក្រុមហ៊ុនល្បីឈ្មោះមួយនៅហុងកុងដែលមានលោកលីវគូម៉េងជាប្រធានដែរប៉ូលីសហុងកុងជឿជាក់ថាអំពើឃាតកម្មនេះគឺទាក់ទងជាមួយនឹងរដ្ឋាភិបាលព្រមទាំងក្រុម ICAC របស់ហុងកុងកំពុងតែតាមដានថាមានទាក់ទងរឿងចំនួនលុយជាង$100 លានអាមេរិកថាជាលុយស៊ីសំណូកសារសេដំបូងមកអស់ដែលឃើញតបផ្នែកគឺអ្នកគ្រូក្មេងម្នាក់រាយការណ៍ឲ្យប៉ូលីសអាយុ25ឆ្នាំពេលជាមួយគ្នានោះនៅមានសាស័យបានឃើញតបផ្នែកទី2ទៀតគឺឈិនជឿជាងអាយុ28ឆ្នាំមុខរបរជាអ្នកជួយសម្អាតកាណូតព្រមទាំងក៏រក្សាសន្តិសុខទីនោះម្នាក់ទៀតឈ្មោះតាតុងមេងអាយុ51ឆ្នាំប៉ុន្តែក្រោយពីមានរឿងកើតឡើងនោះថ្ងៃទី2មកឈិនជីលៀងដែលជាសាស័យទី2បានឃើញតបផ្នែកនោះពេលដែលជាចដាយន្តក៏ផ្ទុះចដាយន្តស្លាប់ទៅមិនដឹងហេតុផល អ
ជប់ថ្ងៃទី1ខែ6ពេលដែលយ៉ាងជីអឺកំពុងតែរៀបចំទឹកនោះពេលនោះស្រាប់តែឃើញនៅក្នុងអាងទឹករបស់នាងមានចរន្តអគ្គិសនីយ៉ាងខ្លាំងហើយចេះតែមានគ្រោះថ្នាក់ឡើងបន្តបន្ទាប់ឥឡូវនៅសល់តែយ៉ាងជីអឺម្នាក់ទេដែលជាសាក្សីឃើញផ្ទាល់នៅក្នុងគិតកម្មនោះអញ្ចឹងអង្គុយនៅនាងយ៉ាងលោកខាងនោះគឺលោកសាសងលៀងជាគោហើយការបំពេញលិខិតចំណាំមនុស្សលើកនេះគាត់ជាអ្នកទទួលខុសត្រូវខ្ញុំគង់តែជីកនាងមិនខានទេដែរអីមកនេះមកនេះមកអត់មានរឿងអីទៅហ្នឹងអីយាមនៅទីនេះខ្ញុំទៅទិញខ្ញុំអាចជួយទិញឲ្យខ្ញុំផងអាវគ្គលេខ8ខ្ញុំជឿថាប្រកាសជាឈ្នះហើយណាបើអ្នកចម្បាំងអាព្រិចនេះប្រកែជាងគេជឿឯងខ្ញុំប្រកាសតែលាជឿខ្លួនខ្ញុំមិនល្អជឿឯងនេះអាចជឿខ្លួនឯងវិញនាងយ៉ាងចេញពិសាទឹកតែបាទអរគុណលោកស្រីដែលមានរូបរាងស្អាតដូចនាងកម្រចេញមុខធ្វើជាសាក្សីណាមែនទេខ្ញុំគ្រាន់តែធ្វើរឿងអ្វីដែលខ្លួនឯងយល់ថាត្រូវតែប៉ុណ្ណោះទេអូមានកំណើតមែនតែហ្មងហ่าនាងយ៉ាងសូមអញ្ជើញចំណាំមនុស្សចុះនាងយ៉ាងខ្ញុំមានយោបល់មួយពិតមែនតែនាងជាសាក្សីតែមួយគត់ក្នុងរឿងឃាតកម្មនេះមែនតែផ្ទុយទៅវិញបើនាងចំណាំជនសង្ស័យនោះមិនបានវាល្អជាងលោកមេធាវីឈុនលោកសងឲ្យលោកមកជួយខ្ញុំបើសិនជាលោកខ្លាចលោកទៅវិញសិនចុះមែនហើយលោកត្រឡប់ទៅវិញចុះកន្លែងនេះទោះខ្ញុំបានមករំខាននាងបានទេចំណាំមនុស្សទៅម្នាក់ពាក់លេខ2គឺខ្ញុំចំណាំវាបានគឺវានឹងហើយនាងយ៉ាងទីនេះមិនមែនសហរដ្ឋអាមេរិកទេស្មោះត្រង់គឺគ្មានតម្លៃទេនាងស្មានអាសាសីទី2ស្លាប់ដោយគ្រោះថ្នាក់ចៃដន្យគឺព្រោះតែជនម្នាក់ឈ្មោះលីគូមេជាអ្នកប្រព្រឹត្ត 30% ហើយគ្រាន់តែគ្មានបោះតាំងប៉ុណ្ណោះនាងក៏ទ្រាំលើឈ្មោះគេដែរប៉ះពាល់មិនបានទេនាងគឺនាងយ៉ាងមែនទេឬថាថ្មីនេះប្រទះឧបសគ្គច្រើនណាស់រឿងអ្វីក៏ដោយក៏គួរតែប្រយ័ត្នបន្តិចដែរណាយ៉ាងម៉េចលោកមានចិត្តហើយអញ្ចឹងទៅចុះបាយខ្ញុំនឹងដឹងពីឯងមិនកើតឯងមានចេតនាធ្វើបាបពលីនេះឯងលេចចាប់ហើយនៅនោះមិនឯងចង់មិនឥឡូវនេះមានមិនឯងចង់មិនអាមិនឥឡូវងាឲ្យសេះមួយណាទៅហ៎ចំបាំងអាព្រិចណាអូអញ្ចឹងឯងឈ្នះបានលុយច្រើនហើយជឿខ្លួនណាប្រឯងជឿខ្លួនឯងឈ្មោះរបស់គេហុយជាងយ៉ាងជាអ្នកការពារមកពីដែនសមុទ្រខាងត្បូងមានឯកទេសផ្លែណាមិនមែនថាមានលុយហើយចេះតែជួលបាននោះទេអញ្ចឹងមានគេគឺបានហើយហ៎បងមិនបាច់មកវិញទេមែនទេអូនមិនចង់បានអ្នកការពារនោះទេអូនចង់បាននោះគឺរូបបងណាកុំចឹងអីនីសែលថ្ងៃដែលអូនបានស្គាល់បងមិនមែនមិនដឹងថាបងជាប់វល់ការងារនោះទេពេលនេះបងមានកងត្រាច្រើនណាស់ដែលកំពុងចាំបងចុះហត្ថលេខាមួយថ្ងៃ24ម៉ោងក៏មិនគ្រប់គ្រាន់ផងណាមិនអីទេអូនមករំខានការងាររបស់បងទេអញ្ចឹងយើងតែផ្សេងៗចុះអាឡូចង្រៃមែនអូនថាចែកផ្លូវគ្នាតាមមានឲ្យដាក់ទូរស័ព្ទចុះឯណារស់នៅក្នុងផ្ទះធំយ៉ាងនេះស្រីអានិកជនចិនអាមេរិកនោះទុកថាជាអ្នកមានដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេមិត្តប្រុសរបស់នាងបានទាំងជួលអ្នកការពារមកពីសមុទ្រខាងត្បូងមកការពារនាងទៀតផងលោកដឹងទេត្រឹមត្រូវហើយក្បាលគេមករំគេដើរលេងខ្លះទៅដើម្បីស្រួលដល់យើងឆ្នាំ97មិនខ្វល់97 98ទេយ៉ាងណាក៏ដោយក៏ពួកយើងត្រូវតែការពារខ្លួនឯងទៅវាបានណាស់ទៅហើយអូយេមកមុនពេលកំណត់ហើយលោកលៀងលោកខាងនេះថាមកទទួលភារកិច្ចបន្តពីលោកគេប្រាប់ថាមិនបាច់ខ្លាចអូយស៊ូស្ដីរីដែលបានជួបលោកដែរនិយាយភាសាចិនកតាំងទៅបានហើយខ្ញុំឈ្មោះហុយជាងយ៉ាងជាអ្នកការពារមកពីចិនដីគោកអូអញ្ចឹងលោកបងឈ្មោះសាងយ៉ាងចៅយ៉ាងសានយ៉ាងអីទេលោកជាណាខ្ញុំឈ្មោះលេងជាប៉ជាប៉ូលីសដោយបីជារាជការហុងកុងហៅខ្ញុំទៅបាល់ក៏ធាត់ទៅបាល់ដែរអាដាបានសម្គាល់ខ្លួនហើយពីបាត់ណាសំទោសណើយអាណិតខ្ញុំលោកឲ្យខ្ញុំពិនិត្យមុនសិនអញ្ចឹងមើលទាំងរបស់ខ្ញុំផងទៅលោកធំធ្វើការដែរគ្មានមនុស្សតែងខ្លួនដូចជាឯងយ៉ាងអញ្ចឹងទេគ្រាន់ឲ្យគេមើលតាថយចេញទៅលោកប្រកាសជាលោកហុយឲ្យមែនទេខ្ញុំជាដេវីតឡាជាមេធាវីតំណាងរបស់លោកសុងសួស្ដីអញ្ជើញចូលទៅក្នុងអង្គុយលេងសិនដែលទីនេះមាន50,000គឺលោកសុងឲ្យខ្ញុំប្រគល់ជូនលោកគាត់ថាលុយចំនួននេះលោកអាចចាយតាមសប្បាយចុះមិនបាច់ទេអញ្ចឹងសូមលោកអញ្ជើញចុះហត្ថលេខាសិនទៅសុទ្ធតែអ្នកបម្រើប្រជាជនដូចគ្នាចាំបាច់បែងចែកវណ្ណៈធ្វើអើយគេជាអ្នកបម្រើប្រជាជនជាតិចិនឆ្នើមបំផុតនៃចំណែកពួកយើងគឺដើម្បីការពារចក្រភពអង់គ្លេសតែប៉ុណ្ណោះព្រមទាំងត្រូវចាប់ខ្លួនអ្នកឆ្លងដែនតាមសមុទ្រទៀតបងលោកហើយខ្ញុំលាសិនណាអូមេធាវីឡាយតើលោកស្អីគេនោះមានហៅឲ្យលោកទុករបស់ស្អីខ្ញុំនោះទេមានបងអីគេគាត់ថាលំបាកលោកហើយអូលោកអរគុណលោកស្អីគេនោះជំនួសខ្ញុំផងទៅអេមិនបញ្ចេញគេឃើញអាក្រក់យ៉ាងមិនតាន់សួរគេផងមិនក៏ចិត្តតែដើរមើលខ្លួនឯងតាមអំពើចិត្តអញ្ចឹងទៅផាត់ផ្ទះនេះជាផ្ទះខ្លួនឯងនេះជាការចាំបាច់របស់ការងារខ្ញុំសូមនាងសហការនឹងខ្ញុំផងការងារស្អីទៅខ្ញុំមិនស្គាល់លោកជាអ្នកណាផងខ្ញុំ
ខ្ញុំស្គាល់នាងឈ្មោះយ៉ាងឈីអឺមានកម្ពស់1.65 ម៉ែត្រនិងទម្ងន់45 គីឡូមានឈាមអូកើតនៅឆ្នាំចហើយនៅកមុំបរិសុទ្ធទៀតផងអូខេលោកប្រកាសជាមនុស្សដែលលោកសុងនោះចូលមកឲ្យមែនទេប៉ុន្តែខ្ញុំគ្មានថាទទួលលោកទេមិនមែនលោកសុងជួលខ្ញុំទេគឺរដ្ឋាភិបាលបញ្ជាខ្ញុំមកលោកមិនប្រកាន់ខ្ញុំនិយាយត្រង់ទេមែនទេខ្ញុំមិនពេញចិត្តនឹងលោកសោះជាពិសេសគឺសម្លៀកបំពាក់របស់លោកនេះខ្ញុំមិនពេញចិត្តតែសោះប៉ូលីសនេះខ្លាំងតើគុំកម្រើមានស្នាដៃលះគ្រាន់បើក៏ប៉ុន្តែនឹងយឺតជាងកម្លើខ្ញុំសុទ្ធតែគ្រាអីទេខ្ញុំគឺអាបាវក៏ធាត់ហើយក៏លោកឆាប់ភ្លេចពេកខ្ញុំប្រាប់ឯងច្រើនដងហើយថាកុំឲ្យយកគ្រឿងកំប៉ុងទៅដាក់ក្នុងម៉ាស៊ីនកម្ដៅបើឆេះផ្ទះគិតយ៉ាងម៉េចទៅអ្នកមីងយ៉ាងម៉េចទៅហើយនឹងអ្នកមីងនេះយ៉ាងម៉េចទេណែហើយលោកធ្វើស្អីហ្នឹងពួកគេជាអ្នកការពារខ្ញុំដែរតាវិញចឹងទៅវិញមើលភ្លើងខ្ញុំដែលអត់គ្រាប់ទេប្រហែលបោភ្លេចដាក់គ្រាប់ហើយបានជាអញ្ចឹងឯលុយគ្រាប់កំភ្លើងគេទៅលេងមែនទេខ្ញុំយកមកមែនតាតែមិនដឹងថាវាខ្លាំងខ្លាអញ្ចឹងគ្រាប់កំភ្លើងមិនអាចលេងផ្ដេសផ្ដាស់បានទេសុំតពិសាទឹកទៅអ្នកនាងអរគុណឲ្យបង្ហាញកុមារផឹកទឹកនោះអីមិនទាន់ពិនិត្យមើលខ្លាចមានថ្នាំពុលណាចាប់ពីថ្ងៃនេះទៅគ្រឿងស្រស់ស្រូបទាំងប៉ុន្មានរបស់នាងត្រូវពិនិត្យមើលទាំងអីក៏ត្រូវទៅលោកមុនដែរត្រូវហើយស្លាប់សតិខ្ញុំទៅទូរស័ព្ទឲ្យចាំសិនលោកសៃលៀងបាទរាប់មើលមានមនុស្សប្រមាណដែរអត់ចាំខ្ញុំរាប់មើលសិន1 2 3 4អាយ៉ាភ្លេចរាប់ដល់ខ្លួនហើយ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
9 អរគុណ 10 អរគុណ លុយទាំងអស់នេះណាកាន់នៅក្នុងដៃពួកឯងនោះគឺគេឲ្យពួកឯងទេ អត់មិនទេ សម្លាច់លើលបងទៅចុះណាមិនមែនសម្លាច់លើយើងទេណែលបងធំមានកាយរកពួកខ្ញុំផងណាចាំយើងរកមកស៊ីបាយទៀតទៅចោះទៅតោះពួកយើង នៅសម្លាញ់ហេតុអីមនុស្សនៅក្នុងផ្ទះរបស់ឯងរំដោះចេញឲ្យយើងធ្លាប់ធ្វើកងរំដោះគឺទម្លាប់នៅម្នាក់ឯងយ៉ាងម៉េចហ្នឹងបើមានមនុស្សម្នាក់នៅក្បែរខ្លួនអ្នកនាងយ៉ាងគឺថែមរឿងគ្រោះថ្នាក់មួយទៀតហើយហើយខ្ញុំដល់ស្មារតីលោកទីចុះលោកម៉ៅនិយាយថាមនុស្សច្រើនធ្វើការស្រួលណាស់ឥឡូវខ្ញុំសុំពមៀនលោកឲ្យខ្លាំងតិចខ្ញុំជាអ្នករកស៊ីធ្វើជាប៉ូលីសមិនមែនអ្នកជន់សម្រាមតាមចៅខ្នល់ទេឥឡូវខ្ញុំសុំពមៀនលោកដោយធ្ងន់ណាក្នុងកលៈទេសៈនេះដែលគ្មានអាណាដឹងខ្ញុំពិតជាទទួលយកទៅចុះសម្លាញ់គ្រោះគ្នាសិនពួកខ្ញុំព្យាយាមធ្វើមិនកុំឲ្យគេមកក្បែរអ្នកនាងយ៉ាងណាបងនេះឯងថាអ្នកមានឯកទេសហើយ នេះគ្រាន់តែដាក់ខប៉ុណ្ណោះទេស្អីទៅហៅឯកទេសនោះតែឥឡូវចាំឯងបង្ហាញឯកទេសឲ្យឯងមើលហើយ 6 គ្រាប់ត្រូវទាំងអស់ឯងមើលព្រមទទួលទេ គាត់ផងខ្ញុំដួលមិនកាត់ នាងយ៉ាង នេះជាបន្ទប់ប្រាក់ធ្វើរបស់ខ្ញុំលោកមិនអាចចូលបានទេ បើនិយាយចំពោះខ្ញុំបន្ទប់របស់នាងជាកន្លែងធ្វើការរបស់ខ្ញុំ ខ្ញុំប្រាប់ហើយថាមិនដាច់គឺមិនដាច់ហើយណែ សោតពេលនេះត្រូវតែផ្លាស់ លោកល្មមចេញទៅវិញបានហើយបើមិនចឹងទេខ្ញុំប្តឹងប៉ូលីសហើយណា បេសកកម្មខ្ញុំនៅទីនេះប៉ូលីសហុងកុងគឺដឹងច្បាស់ ម៉េចលោក នាងយ៉ាងមិនអាចឈរនៅក្បែរបង្អួចបានទេធ្វើយ៉ាងនេះគឺត្រូវគេលបអាហារនេះណា តាប៉តាលោកចង់ធ្វើស្អីទៅ បង្អួចមួយនោះក៏ត្រូវដាក់ម្នាក់ដែរម្យ៉ាងទៀតចង្កៀននៅលើតុនេះត្រូវបន្លត់ជៀសវាងកុំឲ្យមានពន្លឺខ្លាំងពេក ឥឡូវខ្ញុំប្រាប់លោកឲ្យដឹងខ្ញុំចង់ផ្លាស់ខោសូមលោកឆាប់ចេញទៅវិញទៅ ខ្ញុំនិយាយចំហើយខ្ញុំចេញទៅ ឥ វិញ ឡូវ បា នេះ ន ខ្ញុំកំពុងតែបញ្ញាប់បើលោកមិនចេញទៅទេខ្ញុំប្តឹងលោកថាលោកបំពេញសិទ្ធិមនុស្សហើយ ទឹកក្តៅនេះគ្រោះថ្នាក់ណាស់ត្រូវផ្លាស់ថ្មីមួយទៀត ណែឥឡូវនេះខ្ញុំចង់ងូតទឹកអាណិតលោកឆាប់ទៅវិញទៅហើយលោកក៏របស់ខ្ញុំទៅណាហ្នឹងលោកទៅណាហ្នឹងដាក់ឲ្យបានខ្ញុំចោះទៅខ្ញុំត្រូវការងូតទឹកណាដាក់សិនទៅណែចំជិះមនុស្សចង្រៃមែន ណែយកទៅងូតទឹកដែរ ណែខ្ញុំប្រាប់លោកម្ដងទៀតណាលោកឆាប់ចេញទៅវិញភ្លាមទៅណែឥឡូវនេះលោកការពារខ្ញុំឬក៏ខ្លំខ្ញុំ សំនៀងកុំប្រកាន់ខ្ញុំគ្រាន់តែចង់ការពារនេះឲ្យបានសេចក្តីសុខ 100% ប៉ុណ្ណោះសូម្បីតែខុសម្ដងក៏មិនឲ្យមានដែរ ណែតើលោកដាក់ម៉ាស៊ីនទូរទស្សន៍នៅក្នុងបន្ទប់ទឹករបស់តាំងសេផេងដែរទេ នៅចិនដីគោកមានមនុស្សដូចខ្ញុំនេះការពារលោកប្រធាននៅហុងកុងនាងមានតែខ្ញុំម្នាក់ទេ ហ
រួចអស់ហើយឯងទុកប្រដាប់ស្រូបសម្លេងនេះតាមខ្លួន24ម៉ោងលើ24ម៉ោងបើមានរឿងអីចុចវាភ្លាមចំជាមនុស្សចង្រៃមែនស្ដាំទប់ក្រោយបោះមួយគប់មួយអស្ចារ្យអស្ចារ្យទេពុកតាមែនមនុស្សពូនេះលើកណាក៏គេយល់ច្រឡំដែរក៏ប៉ុន្តែលទ្ធភាពយ៉ាងម៉េចពូមិនបាច់និយាយចេញប្រេះផ្ដាស់នោះទេភ្នែកមិនទាន់ព្រិចមកពូគប់ត្រូវបាត់ទៅហើយនេះទៅចំជាអ្នកពុកតាពិតប្រកបមែនគឺពូទេដល់អស្ចារ្យនោះគេមានអស្ចារ្យទៅវងស៊ីប៉ុណ្ណានេះគេគប់មិនត្រូវគប់ត្រូវជាងវិញអូតែខ្លួនអស្ចារ្យសម្លាញ់ដឹងថាខ្ញុំជាក្មួយរបស់ណាមីងមីសើទេតាបង្ហាញក្បាច់គុនគេម្ដងយកតម្លៃយ៉ាងម៉េចដែរ$100គ្រប់ទេអូយជាអ្នកតកលខ្ពស់មែនហើយចុះប៉ុណ្ណឹងយ៉ាងម៉េចដែរណែរូបភាពត្បូងនេះចំនួនទី1លោកក៏ស្គាល់តំណែងហើយយ៉ាងហោចណាស់ក៏ទៅចំណាយ$1000ដែរណាយ៉ាងម៉េចដែរណែអាចនៅពីគ្រោះគ្នាបានណាអូយចង់ជាមានរឿងល្អមែនណែហេតុអីក៏លោកជាឡារបស់ខ្ញុំគឺការពីរឆ្នាំរបស់នេះខ្ញុំធ្វើយ៉ាងមិនជឿឬសួរគេហើយចុះគេនោះធ្វើអីទៀតហើយឡប់សតិមែនឡប់ទេមែនឡានស្អាតពិតជាឡានស្អាតមែនហើយបើកទៅពិសេសដាច់គេទៅយកលេងសិនណាទំមុនមែនរមោអីលោកសេះលេងជីប៉កុំបើតាមផ្លូវកាយចសោះពួកយើងបានចេញដំណើរពីផ្លូវចុងប៉េហើយជួបគ្នានៅខាងកើតធ្វើដំណើរយ៉ាងនេះត្រូវចំណាយពេលវេលាច្រើនណាគាត់ផ្លូវមែនបើមកជុំឲ្យស្អាតបែរផ្លូវធំវិញតើថាខ្ញុំបានលើកអីដល់មានម៉ូតូមួយកំពុងតាមអីពីក្រោយហ៎ខ្ញុំធ្វើនេះយ៉ាងមិនជាឡានខ្ញុំបងឡានដែលលោកពូកាត់នោះគឺជាឡានរបស់អ្នកមីងគេតកចំណាំឡានមិនមែនចំណាំមនុស្សទេពូភ័យហើយមែនទេអមីយកបណ្ដៃចេះខ្លាចទេខ្ញុំមានការពិសោធន៍រាប់រយដងមកហើយកម្រៅព្រៃផ្ដាស់ខ្ញុំយកដៃខ្លាំងដែរខ្ញុំគាត់តែកាច់ចកូនតើកាច់ចកូនអីឯងមិនទាន់សួរគេបងហេតុកាច់ចកូនទៅហើយឥឡូវខ្ញុំត្រូវកាច់ដៃឯងផងអីលបងអាប់បើកឡានវិញទៅចាំបាច់ធ្វើយ៉ាងនេះធ្វើអីមានខ្ញុំនាទីនេះហើយមិនបាច់ខ្លាចទេអ្នកការពារគឺការពារម្ចាស់របស់ខ្លួន
មិនមែនទុកសម្រាប់ដោះស្រាយគ្រោះថ្នាក់ចរាចរណ៍នោះទេថ្ងៃចុះឥឡូវមានរឿយគួរភ័យខ្លាចណាស់ទៅដូចជារឿងធំប៉ុនមេយ៉ាងអញ្ចឹងនិយាយមកនោះឲ្យគេសើចទេនេះប៉ូលីសចាំចោលមិនបានគឺនៅធ្វើប៉ូលីសដដែលប៉ុន្តែអ្នកការពារបើធ្វើមិនកើតគឺចប់ហើយ 1 2 3 1 2 3 បញ្ញាប់ទៅឲ្យនាយកសាលានោះមកឲ្យខ្ញុំ 1 2 3 សំទោសបាទលោកគឺលោកហ៊ុយមែនទេ លោកប្រធានសាលាឋានរឿងរ៉ាវកន្លងទៅយ៉ាងម៉េច ពេលទុកអនដូចជាអ្នកតអញ្ចឹងខំអនទុករហូតសមាជិកខ្លួនឯងសុំច្បាប់អនឈប់ធ្វើការពីអតីតទៀតហើយអនថាចង់កសក់វាទិញប្រដាប់កសក់មកផ្ទះអនថាចង់ហាត់ប្រាណវាទិញប្រដាប់ហាត់ប្រាណមកផ្ទះតែមានទៀតណាសុំទាំងច្បាប់ឲ្យប៊ីលីសម្រាប់ទៀតផងពេលបងស្អីមកអនមិនដឹងដោះស្រាយនឹងគាត់យ៉ាងម៉េចទេ សូមអូនកុំអាលខឹងអីទុកឲ្យបងនិយាយជាមួយនឹងគេសិនទៅណា ការពារទូរស័ព្ទណា អាឡូ លោកហ៊ុយបានឃើញមនុស្សធ្វើយ៉ាងនេះចំពោះមីសែលណា លោកសុងខ្ញុំគ្រាន់តែធ្វើតាមកាតព្វកិច្ចរបស់ខ្ញុំព្រោះតែការពារសេចក្តីសុខអនាយ៉ាងបាន 100% ខ្ញុំមានតែព្យាយាមបន្ថយនៅសកម្មភាពរបស់នាងពេលវេលាមិនមែនយូរទេនៅសល់តែមួយអាទិត្យទៀតគឺនាងត្រូវឡើងតុលាការធ្វើជាសាក្សីលោកសុងការពារអ្នកនាងយ៉ាងមិនមែនជាកាតព្វកិច្ចល្អទេបើសិនជាលោកចោលខ្ញុំទៅវិញខ្ញុំសប្បាយចិត្តខ្លាំងណាស់លោក ខ្ញុំអត់មានគំនិតយ៉ាងនេះទេខ្ញុំជឿចិត្តលោកហើយប៉ុន្តែទុកថាជួយខ្ញុំម្ដងតិចចុះស្ដាប់នាងខ្លះផង ទោះជាការពារលោកប្រធានឬក៏ការពារអ្នកនាងយ៉ាងក៏ដោយអ្វីដែលខ្ញុំធ្វើគឺខ្ញុំមានវិធីរបស់ខ្ញុំ លោកនិយាយយ៉ាងនេះខ្ញុំជឿចិត្តលោកណាស់ហើយសូមទោសលោកឲ្យមីសែលស្ដាប់ម្ដងវិញណា អ្នកនាងយ៉ាងមានទូរស័ព្ទទេ យ៉ាងម៉េចទៀតទៅវិញទេ បងបានបន្ទោសគេហើយគេថាដឹងកំហុសហើយមែនហើយមីសែលអូនខំព្យាយាមស្ដាប់តាមគេខ្លះទៅបើសិនជាពេលនេះឲ្យគេត្រឡប់ទៅពេលកាំងវិញនោះគឺវេទនាហើយលោកនេះរបស់គេនឹងមកឈប់ការងារគេភ្លាមណា មិនអីទេអនអត់អានឲ្យគេចង់ណាមិនទៅហើយតាស្អែកនេះបងមកវិញមែនទេ មិនបានទេ បងនិយាយឲ្យនឹងមិនយកជាការប៉ັດទៀតទេ អូនកុំខឹងអីណាតែឡើងចេះបងជួលរបស់អូនមួយចុះអូនចង់បានរបស់អីដែរទៅ ហេហើយមិនក៏បងឧស្សាហ៍ជួលរបស់មកដើម្បីដោះស្រាយបញ្ហាអញ្ចឹងតែរបស់អូននេះសុទ្ធតែជាចំនួនរបស់បងទាំងអស់ អូបងមានរបស់មួយយ៉ាងមិនដែលជូនអូនទេបងទីផ្ទះអូនមួយចុះ សង់ជាឈៀងអូនប្រមានបងណាថ្ងៃក្រោយឈប់យកលុយមកគម្រាមអូនទៀតទៅ ដេកបានហើយ រឿងច្រើនមែន លេខ 5ឆាប់កាត់ឡើងលេខ 5កាន់ទៅព្រាមលេខ 5លេខ 5 ដាក់ស្អាយប្រកែទៅជ្រះទៅជឹករៃយោចែកតាបាយរាប់ច្បាប់បាត់កៃនេះជ្រះមកកណ្ដាយជប់ទៅរបស់ ខ្ញុំឲ្យឯងទីតាមខ្ញុំដែរឯងព្រម បាទហើយបាទ ណែឯងកុំប្រាប់ខ្ញុំឲ្យដឹងថាចំណែករបស់ខ្ញុំតែចាញ់នោះដែរណា បាទ ណែថាម៉េចអញ្ចឹងលុយរបស់ខ្ញុំឯណាឯងទៅអស់ហើយ ឯងកុំច្រឡំខ្លាំងពេកឯងឈ្នះសេះលើកទី1ឯងទុកតែយល់ ចឹងបានន័យថាលុយពីមុនដែលខ្ញុំឲ្យឯងចោលហើយសូម្បីតែចំណែករបស់ខ្ញុំឯងចាញ់ដែរ ថាភាពខ្ញុំបើខ្ញុំត្រូវការចំណាយលុយឲ្យកូនទៅចូលរៀនខ្ញុំយកលុយរបស់ឯង មិនមែនជាមនុស្សទេលុយរបស់បងប្អូនក៏ឯងលេបដែរខ្ញុំស្គាល់ឯងទៀតទេ បើដឹងចិត្តបាយដែរខ្ញុំតិចអស់យូរណាស់មកហើយដែលខ្ញុំได้ខ្វះលុយច្រើនទៀតផងបើតិចអមមុនតែប្រហែលក៏ត្រូវកិច្ចអស់ហើយដែលក៏ប៉ណ្ណដងអាឡូបាទហើយឯងនៅសហរដ្ឋអាមេរិកសំខាន់បំផុតគឺត្រូវខំរៀនឲ្យបានល្អណាព្រោះខារវាសាលាច្រើនដែរណារឿងលុយឯងមិនបាច់ខ្វល់ទេណាប៉ាចេះដោះស្រាយហើយណាអើយមិនដឹងជាកុំទៅផ្ញើវាអស់យកទីអាលេខ6ល្អ ព្រាននារីអ្នកណាមួយព្រាននារីនោះអត់ លោកពូអាចខ្ញុំសុំតខ្ញុំមិនបានប្រយ័ត្នក៏ទៅប៉ាកលឺវានោះ
này niên giang sai thà miên cột nạ hai lỗ bay chỉ thà on miên chẳng on miên được chưaเราถ้าการนักบาลชวนนี้มีนาการปีมันมาปีดาสมรการทบงปูยังปูบ้า ចាំមិនចាំបាច់អញធ្វើដោយផ្ទាល់ដៃទេ លោកមិនបាច់បារម្ភទេពួកខ្ញុំមានកម្រងការរួចទៅហើយបាទ យ៉ាណាពីថ្ងៃទៀតអញឡើងតុលាការអញមិនចង់ឃើញសាកសីទេអប៊ីលីពេលរបស់ពិភពលោកគេទាត់រួចអត់ហើយកូនប្រុសទ្រូង5ហាត់ទេឯងត្រូវតែលីរបស់នេះអស់ចាំមួយទល់នឹងមួយដូចក៏ភ្លើងពិតយ៉ាងចឹងណាដូចក៏ភ្លើងរបស់ពូចឹងណាបាទអីគេមកនេះហើយនាងចង់ទៅណាហ្នឹង ខ្ញុំមានរឿងសំខាន់ចង់ចេញក្រៅទៅ បើអញ្ចឹងខ្ញុំជួយនាងទៅចុះ ល្អណាស់ សល់តែមួយថ្ងៃទៀតនាងចាំបានទេនាងចេញទៅក្រៅតិចលោកមានគ្រោះថ្នាក់ឯកាឡើងទៅគឺខ្លាយទៅជាអ្នកការពារដែនសមុទ្រខាងត្បូងបាត់បង់ការងារ លោកអីក៏កាច់ណាឥឡូវនេះខ្ញុំចេញទៅក្រៅព្រោះតែមិត្តរបស់ខ្ញុំនាងអត់ស្មានថាចង់សម្លាប់ខ្លួនឬមួយក៏ខ្ញុំឃើញស្លាប់ហើយមិនព្រមជួយលោកនិយាយទៅ គ្លីបតែអញ្ចឹងចេញទៅជួយមនុស្សហ៎នាងចេញទៅចូលរួមពិធីបង់គេមិត្តភ័ក្តិទូរស័ព្ទទាំងប្រមាណនៅក្នុងផ្ទះខ្ញុំដឹងទាំងអស់ លោកគ្មានច្រឡំទេដឹងហងកងជាកន្លែងមានច្បាប់សិទ្ធិមនុស្សលោកគោរពសិទ្ធិខ្ញុំផងបានទេពីទៅដល់ធំគ្មានអ្នកណាអាចខត់ខាំងសិទ្ធិសេរីភាពរបស់ខ្ញុំបានទេបូករួមទាំងមិត្តប្រុសខ្ញុំព្រមទាំងអាចមិនរវល់នឹងណាទាំងអស់ទៀតផងមែនទេនាងយ៉ាងកុំស្មានថាខ្លួនឯងជាមិត្តរបស់កូនអ្នកមានឲ្យគេស្ដាប់ទាំងអស់នោះមិត្តប្រុសរបស់ខ្ញុំគេមានលុយគឺជារឿងរបស់គេខ្ញុំគឺខ្ញុំគឺយ៉ាងឈិញអើ បើសិនជាយ៉ាងឈិងអឺមិនមែនជាស្រីរបស់អ្នកមាននោះតើមានមនុស្សច្រើនយ៉ាងនេះមកការពារលោកនិយាយថាម៉េចលោកកំពុងតែនិយាយថាម៉េចនេះជារឿងពិត អ្នកនាងយ៉ាងមានសម្ផស្សស្អាតយ៉ាងនេះហើយមានមិត្តប្រុសជាអ្នកមានអញ្ចឹងជាការត្រឹមត្រូវហើយឬមួយក៏ចង់រកមនុស្សដែលតាមចាំថាខ្ញុំពុំមានឯងណាថ្ងៃក្រោយជុំនិយាយថាខ្ញុំស្អាតទៀតខ្ញុំកាត់មកមានរូបសម្ផស្សស្អាតមិនមែនរើខ្លួនឯងទេខ្ញុំគ្រាន់តែស្រឡាញ់មនុស្សប្រុសមានលុយអញ្តាខ្ញុំគ្មានទោសទេហេតុអីក៏អ្នកណាមើលងាយខ្ញុំយ៉ាងនេះហេតុអីក៏មិនព្រមជឿខ្ញុំស្រឡាញ់គេមែនព្រោះគេមានលុយហេតុអីក៏ពួកឯងមិនព្រមជឿខ្ញុំ អ្នកនាងយ៉ាងខ្ញុំជឿនាងហើយមិនចាំបាច់ឯងជឿខ្ញុំទេពួកឯងមើលស្អីហ្នឹងខ្ញុំមិនមែនចំព្រោះតែឯងទេ នាងយ៉ាងបន្តិចទៀតខ្ញុំជួនាងឡើងតុលាការហើយខ្ញុំតម្រូវជារទេសភ្លើងវិលត្រឡប់ទៅវិញអរគុណដល់ការសហការប្រហែលថ្ងៃនេះណាបើមានឱកាសយើងជួបគ្នាទៀតណាតែចិត្តគ្មានឱកាសទៀតទេទេបើនៅនិយាយទៀតលេខទាត់ឲ្យលើហើយឆាប់ដើរទៅឆាប់ទៅអត់តង់តែបេលីទៅយើងឡើងហេវ៉ាអើវិញក៏ឯងឈរដូចក្បោចគឺសម្បោចយើគឺពូម៉េងទៅតាមបញ្ជូនទៅមន្ទីរពេទ្យតុលាការសំណុំពរឲ្យយករឿងនេះទៅកាត់ក្តីនៅខែក្រោយនេះវិញព្រះអើយ ចាលើកនេះអូនស្លាប់ហើយតាមមើលទៅស្ថានភាពឥឡូវនេះយ៉ាងហោចណាស់ក៏ខ្ញុំត្រូវនៅមួយខែទៀតដែរអូនទៅទួឡើយហើយតែឥឡូវនេះខ្ញុំគួរធ្វើយ៉ាងម៉េចទៅតែផ្លាស់វាចោលទៅផ្លាស់វាចោលព្រាមទៅផ្លាស់វាចោលទៅបេសកកម្មនៅណានជាងគិតយ៉ាងម៉េចអូនមិនស្ដាប់ទេអូនចង់ចេញក្រៅខ្ញុំទៅចេញទៅក្រៅហើយណាចេញទៅចេញស្រាច់នឹងចិត្ត នៅក្នុងផ្ទះច្រើនថ្ងៃយ៉ាងនេះហើយថ្ងៃនេះដូចជាចេញពីគុកវិញអញ្ចឹងខ្ញុំទៅទិញខោអាវទៅទិញរបស់ជាច្រើនទិញរូបតុក្កតាខ្ញុំចង់ទៅលេងតែលេកំង មានយ៉ាងម៉េចហ្នឹងខ្ញុំទៅទិញនំឲ្យមីញ៉ាំហើយនឹងព្រមចាំខ្ញុំទៀតតាណែមិនទេ
Billy មកនេះ នាងទុកអីជាអ្នកការពារហើយក បោបនេះស្អាតគ្រាន់បានដែរណង នាងយ៉ាងទីនេះមានមនុស្សច្រើនម្លឹងហើយពួកយើងមិនគួរនៅទីនេះទេ ខ្ញុំយល់ថាមានលោកនៅការពារខ្ញុំហើយ ពិតជាអញ្ចឹងហើយបើសិនជាមានរឿងអីកើតឡើងមានប៉ូលីសឆ្លៀវវិញបរិយាកាសហុងកុងនៅការពារគឺគ្មានបញ្ហាអ្វីទេអរណា អេមិននៅខាងមុខទេនៅខាងលើមក អូពូដឹងជាមុនហើយប្រកាសជាមាននៅខាងលើលាក់អីវ៉ាន់នេះចូលមកហើយ បានដែរអ្នកមីងឥឡូវនេះខ្ញុំទៅលេងតលេកំងហើយទៅទៀតជួបគ្នាណាមិនអីទេប្រយ័ត្នបន្តិចណា ខ្ញុំលោកប៊ីលីទៅលេងកបោឲ្យមើលទៀតផង ខ្ញុំដឹងហើយខ្ញុំចេះដោះស្រាយខ្លួនឯងណា អូកោឌី អត់មានយ៉ាងជើងនេះមនុស្សច្រើនណាស់យើងចាំជើងក្រោយវិញក៏បានដែរ កុំរើBilly ឯងចង់ទៅណាអញឯងណាមិនក៏ឯងថោកទៀតមែនលេងកំភ្លើងបាញ់ទឹកអញ្ចឹងខ្ញុំនៅមានកំភ្លើងម្ដងទៀតមិនតាន់យកទៅមកដែរហ្នឹងឯង នេះយ៉ាងចដាយន្តមកដល់ហើយមកខាងនេះនេះយ៉ាងពួកយើងកម្រមានឱកាសបាននៅជាមួយគ្នាតែ2នាក់អញ្ចឹងណា មែនហើយ វគ្គ17វគ្គ7លេខ2និងលេខ3ទិញ200មែនទេលើកថាលើកទី1លេខ1លើក7លេខ7មែនហើយលើកទី1លេខ7ស្អីគេហើយយ៉ាងម៉េចហ្នឹងអាចទីយកកំភ្លើងឯងមិនដឹងខ្លួនទៀត អរគុណណាសុំទោសម្ដងដល់ចោលដល់បន្ទោសឯងច្រឡំសុំទោសណាមិនក៏បណ្ដឹងឲ្យឆាប់ចប់មែន មួយនេះគឺកំភ្លើងលេខ38សម្រាប់ប៉ូលីសប្រើទេអូអត់ចាចឹងផងអញមិនជឿទេប៉ូលីសណាឲ្យឯងញ៉ៃចឹងមកមិនចង់ណាសាឡមើលរបស់ណែកំភ្លើងមែនតែនណាកំភ្លើងនេះមានគ្រាប់ផងណាឯងតំណែងមែនល្អញ៉ាំឲ្យសាវិញកុំបាញ់ឲ្យសាកុំណាកុំអញមិនជឿទេអត់សាអញទេវិញឯងសាអញក៏បានអញមិនសាយ៉ាងកុំនេះទៅនេះបណ្ដាយ៉ាងណាហើយខ្ញុំអញវិញ កុំស្រែក ចង់ឲ្យនាងចុះហត្ថលេខាមួយក៏មិនបានដែរ ទីនេះឯងចាត់ការដាច់ខាតកុំឲ្យមានការចលាចលសោះខំជាយាមដើរទៅកន្លែងណាមានមនុស្សច្រើនរងអ្នកណាខ្ពស់ជាងគេដើម្បីជួយបិទបាំងនាងផង កំលេចឲ្យលោកបានតែមិនសាមិនដឹងបកកែកុំទេ ក
ខ្ញុំជាប៉ូលីសរាជការហុងកុងឆាប់លើកដៃឡើងទៀតបីយកកុំកម្រើកចាប់រត់ទៅរត់ទៅអាពេលលេងប៉ះនេះលេងបាត់ទីសំដៅឲ្យដល់អញពាក់អាវគ្រោះថ្ងៃក្រោយខ្ញុំឡើងហ៊ានលេងទៀតហើយឲ្យខ្ញុំសុំតឲ្យពូនេះអំផ្លែតហើយចោលឡើយគិតយ៉ាងម៉េចទៅអើយពូនេះអំផ្លែតសិនអរគុណលោកហើយមិនបាច់អរគុណទេមិនបានជាយំឲ្យខ្ញុំសុំតពាក្យសុំទោសមិនមែនសម្រាប់មនុស្សប្រុសនិយាយទេពូមានមិត្តម្នាក់ឈ្មោះថាអឺតុងកាលនោះអាយុ8ឆ្នាំនៅតូចជាងឯងឥឡូវនេះទៀតវានៅវិហារសាលីងបានសេចក្តីថាស្រឡាញ់ពីលោកគ្រូរបស់វាខ្លាំងណាស់រាល់លើកដែលវាបានល្មើសនឹងវិន័យលោកគ្រូតែងតែសូមអំបោះចំពោះលោកចៅអធិការជំនួសវាជានិច្ចហើយរាល់ដងឲ្យតែវានិយាយពាក្យសុំទោសមួយម៉ាត់គឺគ្មានរឿងអីកើតឡើងទាំងអស់ពិតមែនតែលោកគ្រូបានហៅវាកែប្រែលើកណាក៏ដោយប៉ុន្តែលើកណាក៏វាមិនរវល់ដែរពីព្រោះវាដឹងថាបើទោះជាវាបានល្មើសនឹងវិន័យធំយ៉ាងណាក៏ដោយក៏លោកគ្រូនៅតែការពារវាដដែលរហូតដល់មានម្ដងមួយនោះវាបានចូលទៅកន្លែងទុកសិភៅធម៌លេងចង្គៀងគោមមិនបានប្រយ័ត្នក៏ធ្វើឲ្យសិភៅធម៌នោះឆេះអណ្ដាតភ្លើងកាន់តែខ្លាំងទៀតផងពេលនោះវាមិនដឹងជាគិតយ៉ាងម៉េចល្អទេរួចហើយក៏ខំបដូរជីវិតរត់ចេញមកវិហារសាលីងប៉ុន្តែក្នុងចិត្តរបស់វាយូរទៅរឹតតែមិនស្រួលកាត់ឡើងពេលនោះនៅចំពោះមុខវាមានផ្លូវពីរសម្រាប់វាជ្រើសរើសមួយគឺកិច្ចខ្លួនកុំរវល់អ្វីទាំងអស់កិច្ចខ្លួនអស់មួយជីវិតទៀតមួយទៀតគឺត្រឡប់ទៅវិញដើម្បីសុំទោសទោះជាព្រះចៅអធិការចង់ឲ្យវាស្លាប់ក៏គ្មានបន្ទោសគេបានដែរទីបំផុតវាក៏បានជ្រើសរើសផ្លូវទៅវិហារសាលីងវិញវានោះមានចិត្តចង់និយាយមួយម៉ាត់ថាសុំទោស
សុំទោសចំពោះលោកគ្រូណាប៉ុន្តែស្ដាយណាស់គឺលែងមានឱកាសនិយាយពាក្យមួយម៉ាត់នេះហើយពីព្រោះលោកគ្រូរបស់វាពេលដែលជួយបណ្ឌុតភ្លើងនោះត្រូវភ្លើងឆេះស្លាប់តាំងពីពេលនោះមកអើតុងគឺលែងបាននិយាយពាក្យសុំទោសរហូតខ្ញុំជាគ្រូបង្រៀនមិនចាប់បង្រៀនវាយ៉ាងនេះផងតាប៉ាត់អើតុងនោះគឺជាលោកហើយមែនទេលោកហើយខ្ញុំនិយាយលើកនេះទៀតខ្ញុំជប់និយាយហើយឲ្យខ្ញុំសុំទោសនោះនៅកន្លែងណានៅខាងរយលោកទេនៅខាងរយលោកទេអ្វីបានជាលោកយកសាកសពនោះលោកយកអត់បានទេកុំលោកកុំលុយនេះវាគ្រប់គ្រាន់នឹងគ្រួសាររបស់ឯងហើយបងប្រុសល្អចាំពីពេលនេះទៅសូមស្បត់ថាមិនឲ្យនរណាយកកំភ្លើងបាញ់ឯងបានទៀតទេយ៉ាងម៉េចនឹងមនុស្សមកកកូក៏ចាត់ការមនុស្សស្រីម្នាក់នឹងមិនកើតដែរឥឡូវអញសួរមួយម៉ាត់ទៀតមើលឯងព្រមចាត់ការក៏មិនព្រមតកែរបស់ឯងព្រោះតែរឿងនេះគាត់ធ្វើពើជាឈឺសុកចិត្តដេកពេទ្យណាអញព្រមទីកុំនិយាយរឿងលុយជាមួយអញទៀតលុយច្រើនប៉ុណ្ណាក៏ដោយក៏មិនអាចទិញជីវិតបងប្រុសរបស់អញវិញបានដែរអញហ៊ានទទួលលុយរបស់ពួកឯងអញប្រកាសជាសម្រេចការឲ្យពួកឯងជាមិនខានតែចាំណាបើសិនជាបកគលលុយមិនគ្រប់ទៀតនោះសូមបីតែតកែរបស់ឯងក៏ឯងសម្លេះចោលដែរវិញអាវុធនេះចំជាចម្លែកមែនមិនដូចជារៀងត្រីកោនទេម្យ៉ាងទៀតអាចធ្វើឲ្យអ្នករងគ្រោះបាត់បង់ឈាមរហូតដល់ស្លាប់មួយរំពេចតើជាអាវុធស្អីទៅនោះនេះជាកម្រិតចម្ពោះតុងសម្រាប់កងការពារប្រទេសចិនទុកប្រើក្នុងពេលវាយលុកតែលើមុខចម្ពោះតុងនេះមានច្រក3សម្រាប់បង្ហូរជាតិចេញលោកគ្រូប៉ែនរំខានលោកបន្តិចហើយណាមិនបាច់គួរសមទេណាសម្រាប់មនុស្សច្រើនយ៉ាងនេះគឺដើម្បីសាកសពមួយការពិតតើដើម្បីអ្វីទៅណាខ្ញុំយល់ថារឿងនេះមិនទាន់ចប់ទេឥឡូវទើបខ្ញុំដឹងថាការពារពិតប្រកបនោះគឺយ៉ាងម៉េចអស្ចារ្យពិតជាអស្ចារ្យមែនតែរបស់យ៉ាងម៉េចទៅហើយអូឆ្លាស់ចោះនេះហៅតែចូលមកទៀតខ្លួនឯងរឿងទៅកើតឡើងនៅកន្លែងលក់នោះអរគុណឯងហើយមិនបាច់អរគុណទេលោកជឿខ្ញុំទូលោកស្គាល់មនុស្សនេះទេបើលោកមិនប្រាប់ទេខ្ញុំចោទថាលោកនឹងរៀបរៀងកិច្ចការពលិក្តីរបស់ខ្ញុំមានសិទ្ធិមិនអាចខ្លាយនឹងលោកបានលោកកុំព្រួគេទៀតណាបើមិនចឹងទេខ្ញុំអាចប្រឹងពីលោកគ្រប់ពេលវេលាបានចង់លេងខ្ញុំហ៎ធំបណ្ដាក៏ខ្ញុំអាចចាត់ការបានដែរមានបានទទួលរូបថតដែលខ្ញុំផ្ញើទៅទេខ្ញុំសង្ស័យថាគេជាកងទ័ពម្នាក់ដែលចូលនិវត្តន៍លោកជួយឆែកឆេរអំពីឯកសាររបស់គេខ្ញុំផងវានេះជាកងទ័ពរំដោះរបស់ប្រជាជនដីគោក
កងថ្មើរជើងលេខ33ក្រុមទី7អាយុ27ឆ្នាំកម្ពស់1.72 ម៉ែត្រតាក់សពដែលបាននោះគឺជាប្អូនប្រុសរបស់ ពួកលោកធ្វើការរហ័សមែនពិសាចំណៃពេលយប់ទៅតាមមានសង្ឃឹមរកគេឃើញទេដើម្បីនាងខ្ញុំរកឥឡូវនោះអត់ទាន់តែឃើញហ្នឹងមានគ្រូតែលោកការពារខ្ញុំរត់ទៅគ្រូស្នាក់ទៅទៀតទេនេះជាភារកិច្ចខ្ញុំលោកគុំទុកខ្ញុំជារបស់ដតីគេការពារអញ្ចឹងអីលោកទុកខ្ញុំជាមិត្តទៅបានហើយតើពួកលោកធ្វើជាអ្នកការពារអ្នកណាក៏បង្ងើយ៉ាងនេះដែរហេតុអីបានជាលោកចង់ធ្វើជាអ្នកការពារពីព្រោះខ្ញុំមិនចេះធ្វើការងារអីផ្សេងក្រៅពីនេះទេលោកដាក់ខ្លួនណាស់មែនហើយចុះឪពុកម្ដាយរបស់លោកធ្វើអីដែរតើលោកមានបងប្អូនប្រុសស្រីប្រមាណនេះលោករៀនទៅពូកែដែរទេឬសម្ងាត់របស់ប្រទេសជាតិអញ្ចឹងខ្ញុំសួររឿងប្រទេសជាតិមិនទៅចុះពុកប្រហែលទេខ្ញុំមកជាប់មកចុះតាមស្រួលទៅបាទលោកមានមិនស្រីដែរទេលោកក៏អត់ចិត្តថាអត់ដែរតែចង់ឲ្យខ្ញុំធ្វើជាមិត្តស្រីលោកទៅឯងខ្ញុំនិយាយលេងទេលោកមិនសមនឹងខ្ញុំផងមានរឿងអីឯងវាមិនក៏អញ្ចឹងទៅវិញវាប្រហែលលោកចរណអគ្គិសនីរំខានជាងទៀតអាបាយកត់មើលនាងផងលើកនេះឯងរើសជីវិតវិញបានលើកក្រោយឯងនឹងរើសសាកសពឯងវិញជាមិនខានឯងទីមើលអានេះសូម្បីតែខ្ញុំក៏ឯងធ្វើឈឺក្បាលដែររឿងនោះវាធំសម្បើមមែនអីអគ្គិតកោនោះវាដឹងពីស្ថានភាពរបស់យើងទាំងអស់មនុស្សប្រមាណអ្នកក្នុងផ្ទះនេះវាដឹងទាំងអស់ហ្នឹងខ្ញុំបានផ្ដាំអស់អាខៀងវាឃ្លាំមើលដល់ប្រុងប្រយ័ត្នអស់ទៅហើយអ្នកបើកធរដែរធ្វើមិនកុំឲ្យមីសែលនាងដឹងឲ្យសោះណាដើម្បីឲ្យនាងឆ្លងកាត់ថ្ងៃបុណ្យកំណើតបានសប្បាយថ្ងៃបុណ្យកំណើតផងមានជប់លៀងស៊ីផឹកអីដែរទេGuy. À,ខ្ញុំសុំទោសណាមែនហើយខ្ញុំបានទិញអាវមួយនៅហាងកាត់ដេរទើបតែបញ្ជូនមកថ្ងៃនេះលោកមើលតើពេញចិត្តដែរទេប៉ុណ្ណឹងអាឡូចាំអីហើយត្រូវការបដូរអ្នកការពារទៀតដែរទេចាំមកផ្លែតណាអាចេញតើលោកប្រញាប់ទៅពេលតាំងវិញទេចាំថាអាចបដូរមនុស្សម្នាក់មកចំនួនវិញបានចាំមើលថ្ងៃក្រោយតាំងមិនសិនចាំនិយាយគ្នាទៀតបាយបាយអាឡូលេត្រីទៅស្ដី
រីករាយថ្ងៃបុណ្យកំណើត នំនេះពិតជាមានន័យមែនណាបើសិនជាមានការកលាបមកដាច់ទៀតគឺរត់តែល្អទៅទៀតអ្នកមានឆ្នាំណាក៏ទទួលបានការកលាបដែរ ការដែលបែកចេញពីដើមហើយគឺលែងមានន័យហើយដូចជាខ្មោចអញ្ចឹងបើក៏និយាយទៀតទៅពីទៅយ៉ាងចឹងទៅវិញតែក្រុមទៀតណាសូមប្រាថ្នាមួយទៅរីករាយថ្ងៃបុណ្យកំណើតខ្ញុំជូននាង អរគុណ ខ្ញុំយកថានាងគួរតែជូនអ្វីមួយយ៉ាងឲ្យខ្ញុំវិញហើយ ជូនពរទាំងអស់ក៏គ្មានបញ្ហាដែរអ្នកមីងឥឡូវឡើងចូលចិត្តការសព សាក ទៀត សពទៅជួយកាន់ខ្ញុំតិចចាំខ្ញុំទៅដោតឲ្យនាងណា គឺលោកសង្ឃឲ្យខ្ញុំយកការលោកសង្ឃមកនេះអរគុណហើយយើងបាទពេលធ្វើអីខ្លាចទេឡយបាទទៅវិញយកតាណាគេយកការមកហ្នឹងគឺលោកសង្ឃយកមកទេឲ្យមកខ្ញុំមកមនុស្សឯងនេះវាចេះឆ្លាតអីទីសោះគឺស្ថានភាពយ៉ាងនេះហើយល្មមដកខ្លួនចេញភ្លាមទៅតាក់ទៅនឹងមកឯងដែរ អាឡូ រីករាយថ្ងៃបុណ្យកំណើត អរគុណនឹងការរបស់បងហើយ តាមមានពេលទំនេរដែរទេបងចង់ជួយអូនទៅញ៉ាំបាយមកពេល ញ៉ាំបាយហ៎មិនបាច់ទេបងរវល់យ៉ាងនេះដល់តែរើរកទីរបស់បងទៅ បងមានចិត្តត្រឡប់មកពីពេលកាំងវិញដើម្បីរកអូនទៅញ៉ាំបាយឥឡូវនេះ ថាម៉េចនៅខាងក្រៅហ៎បងសុំខុសអូនណា មួយមើលទៅ Hello James ឆាប់ផ្លាស់ខោអាវទៅបងចាំអូននៅក្នុងឡានណា ល្អណាស់អូនទៅផ្លាស់ក្អែហើយណាអូនទៅឡើយហើយបាយបាយ Est-ce que ça? លោកសុងលោកក៏កន្លែងញ៉ាំបាយពីពេលណា ម្សិលមិញ តើមានមនុស្សណាម្នាក់ដែលដឹងថានាងយ៉ាង លោកមិនទុកចិត្តខ្ញុំទេ អូមិនមែនទេខ្ញុំយកថាជាងខ្លាចក្រៃមានមនុស្សមានកំណត់មិនល្អចំពោះអូនណា អូនឥឡូវក៏យកចិត្តគេដែរណោះសុំជេង លោកសុងកុំអាពិសាអីណែឯងផឹកមុនណាខ្ញុំផឹកហ៎មែនទេផឹកទៅផឹករីករាយយ៉ាងលោកសុងលោកអាចពិសាបានហើយជេង លោកធ្វើការបានមកចត់មែន កិច្ចការអីក៏ដោយក៏គាត់ធ្វើមកចត់ដែរ ពីដើមមកមិនដែលខុសទេ មែនហើយគាត់គឺមិនដែលខុសទេបើសិនជាខុសម្ដងហើយថ្ងៃក្រោយគឺមិនអាចធ្វើជាអ្នកការពារបានទៀត សូម ទេ បីតើអូនក៏ខ្លាចទៅជាអ្នកឯកទេសដែរ Madam? Thank you ចាំអីអូនចង់ញ៉ាំអីដែរ មិនដឹងជាញ៉ាំអីល្អទេណា ញ៉ាំត្រីល្អដែរទេ ចាំអូនមើលសិន Michelle? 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 មិនអីទេបងកាន់កំណត់ចោះ មែនណាសិស្សរបស់អូនលពើដែរទេ មែនហើយម្ហូបអស់នេះឆ្ងាញ់គ្រាន់បាទដែរ អូននិយាយស្អីហ្នឹង អត់ទេអូនចង់ចូលបន្ទប់ទឹកបន្តិច នាងយ៉ាង អរគុណ
lên đèn da អាចេញ មានរឿងអី គាត់ដួលតាឆាប់ជួយគាត់ផងទៅឆាប់ឡើងមិត្តប្រុសរបស់នាងចំជាសភាពបរោះមែនអរគុណហើយណាអ្នកមីងគាត់ថាមានរឿងតែមុនហើយហ៎ប៊ីលីអញនិយាយផ្ដាស់ស្អីហ្នឹងអត់ទេខ្ញុំអត់មាននិយាយអីផង ប៊ីលីគ្នាទើបតែមកដល់ទេមីសែលយប់នេះបងត្រូវជិះយន្តហោះទៅពេលកាំងទាំងយប់មិនអាចជូនអូនត្រឡប់ទៅវិញបានទេណា មិនបាច់ទេ បងតើតែអាទិត្យក្រោយទើបត្រឡប់មកវិញ អូខេ លោកហ៊ុយអាទិត្យក្រោយនេះគឺចូលតុលាការហើយភារកិច្ចរបស់លោកក៏ត្រូវចប់ដែរអរគុណដែលលោកជួយថែទាំមីសែលយូរយ៉ាងនេះ មិនបាច់គួរសមទេនេះជាភារៈរបស់ខ្ញុំ Good nightកាមេរ៉ាខូចខ្ញុំចង់ទៅពិនិត្យទេតាខ្ញុំជូនលោកអរគុណចាំខ្ញុំជួយពាក្យឲ្យលោកនេះគឺជានាឡិកាដៃអូតូម៉ាទិកថ្ងៃក្រោយលោកមិនចាំបាច់ម៉ូតនិចរាល់ថ្ងៃនោះទេហើយសមនឹងលោកខ្លាំងណាស់អរគុណណារាត្រីសួស្តីរាត្រីសួស្តីចេញមិនដឹងទីមានរបស់អីអាចឲ្យលោកនៅហុងកុងបានទេណោះប្រហែលជាគ្មានឱកាសទេខ្ញុំក៏គិតថាអញ្ចឹងដែររាត្រីសួស្តីរាត្រីសួស្តីអីទេឲ្យខ្ញុំ sorry តើតប៉ះកលឹះនេះទេមិនអីទេខ្ញុំមានអារម្មណ៍ចង់និយាយនឹងលោកប៉ុន្តែមិនដឹងជានិយាយយ៉ាងម៉េចទេ
ត្រង់ពេកហើយមែនទេ មិនមែនទេ ខ្ញុំមិនមែនមានកំណត់អញ្ចឹងទេសំនៀងកុំយល់ច្រឡំអី ខ្ញុំក៏គ្មានកំណត់នេះដែរ dục trời này Nè, kiểu mưa mình đi sao tao à? gì mà lưng Ồ, lâu đi trộn ngộ. chứខ្ញុំគាត់ដល់ឃ្លានទិញតើឯបែរឃ្លាននេះឯកំពុងតែកើតទុកដូចតែខ្ញុំអញ្ចឹងដែរដល់ពេលកើតទុកជក់បរិយឯកើតទុកណាស់ទៅហ៎ខ្ញុំជប់បំណុលកូនពេញគ្រួណាកូនប្រុសតែចង់ទៅរៀនសហរដ្ឋអាមេរិកព្រោះរសជាតិទឹកសម្រុតខ្ញុំសូម្បីតែខោត្រឡប់ក៏លក់ដែរសមគ្រប់លុយទិញសម្បត្តិជនហើយវាទៅសូម្បីតែលុយទិញឆ្នោតរបស់ខ្ញុំផ្ញើវាដែរលឺថារចិនដីគោវាផ្លូវរស់ស៊ីច្រើនណាស់មែនដែរឬទេហ៎បើមានឱកាសហៅខ្ញុំទៅរស់ស៊ីផងឯងលែងចង់ធ្វើប៉ូលីសទៀតហើយអើយប្រាក់ខែបានតែជាង 1000 អត់ប្រយោជន៍ទេមើលទៅនោះអញ្ចឹងពេលនោះឯងចូលធ្វើប៉ូលីសធ្វើអីក្មេងចូលល្បីឈ្មោះគេហ្នឹងណាស្មានតែធ្វើបលៀវវាបកែក៏បដកាបដធ្លាប់បកែម្ដងដែរកាលនោះមានហាងលក់មាសមួយត្រូវចោលប្លន់ខ្ញុំបាញ់ចោលងាប់អស់ជាង10នាក់ល្បីពីស្នងការបលៀវអញ្ចឹងកាលនោះមិនឯងសង្ហាណាស់ទៅហើយទេសង្ហាណាខ្ញុំសង្ហាខ្លាំងណាស់គឺសង្ហាដូចយ៉ាងឥឡូវនេះយ៉ាងអញ្ចឹងប្រពន្ធរបស់ខ្ញុំព្រោះតែយ៉ាងនេះហើយបានជាសុំខ្លួនទៅយកខ្ញុំធ្វើជាប្តីនេះណាតែឯងមើលរូបរាង Cô ta số ra. បាទណាអញ្ចឹងប្រកាសជាមានមនុស្សតាមស្រឡាញ់ច្រើនដែរមែនទេពិតមែនហើយក៏ប៉ុន្តែខ្ញុំដឹងថានាងនៅស្រឡាញ់ Tú à, có chỉ ក៏សួយដែរមួយជីវិតនេះមិនសូវរវីរវល់នាងសោះរៀបការជាមួយគ្នា9ឆ្នាំហើយថ្ងៃ 9 年 ប nè. ននាងក៏ Sang rồi. ដឹងថ្ងៃនេះកលេក៏ខ្ញុំមិនសូវរវីរវល់មានម្ដងនោះនាងនិយាយថាមានតែមានម្នាក់នេះគេស្រឡាញ់នាងខ្លាំងណាស់ហើយតិចតែនាងទេខ្ញុំស្បាតនាងលើកទៅ Chị同我講啊， ក៏និយាយព្រាមថាគេពេញចិត្តហើយឯងទៅយកគេទៅជុកវា 佢炸型啦，我咪帶翻佢咯。我同佢話，我知我唔啱你， ហើយទៅជាខ្ញុំនោះ 行嘅今日 ស្ដាប់ទេខ្ញុំនិយាយ 你自己諗掂佢，我就冇所謂嘅。 វាសួយឯងចេះតែនិយាយប្តីទៅផ្ដាស់ហ្នឹងណាខ្ញុំយល់ថាមនុស្សស្រីចូលចិត្តផ្អែម 嗱呢樣 អត់ទេស្ដាប់ចូលទៅជាផ្លុកប៉ុន្តែខ្ញុំរៀនតាមឯងដែរធ្វើបង្ងើយក៏តើបើតែចិត្តទៅ 支筆橋都唔開，個心咧自己晾住抌。 ឯចិត្តខ្លួនឯងតិចតបអស់លីទៅហើយអាបងដែរកុំថាបងមិនរំលឹកឯង 冇聽答㗎啦。 ឯងជួលជួហ៎អើយយកជួវិញមិនកើតទេក្បាច់គុណល្អយ៉ាងមិនក៏ដោយក៏អត់ប្រយោជន៍ដែរឲ្យតែរឿងស្នេហាចូលមកហើយអាចទប់ទល់បានទេប្រុសមានក្បាច់គុណយ៉ាងណាក៏ទប់ទល់មិនបានដែរក៏តែឯងងាប់ទៅមានសំណាងល្អណាស់ព្រោះឯងបានជួបរបស់ល្អមួយដូចជាសេះលឿនយ៉ាងអញ្ចឹងប្រឡងមកកញ្ញាក៏ជាប់ដែរយកល្អសារភាពទៅវាគ្មានបញ្ហាអីទេជីវិតខ្ញុំជាអ្នកការពារមិនអាចបែងចែកកំណត់បានទេស្នេហាគឺស្នេហាការងារគឺការងារអើយការពារអ្នកការពារមិនមែនជាមនុស្សទេអីជុំម្នាក់តទៅទៀតទៅបើសិនជាយ៉ានេះតទៅទៀតទៅឲ្យឈឺចាប់ខ្លួនឯងទេតម្លៃឯងមើលនាងហៅឯងនោះអត់មានអីទេម៉ាស៊ីនហៅនោះឆ្លងខ្សែតើម៉ាស៊ីនហៅឆ្លងខ្សែជារឿងតូចទេតិចលោសវណ្ណមច្ឆាហែលចេញទៅសមុទ្រចាប់មិនបាននោះជារឿងធំហើយអាបង Ê,
មិនទៅហើយឯងជាអ្នកបាញ់កំភ្លើងរហ័សជាងគេដែលខ្ញុំបានជួបឯងជាលើកដំបូងតែគួរឲ្យស្ដាយណាស់ដែលឯងបានបាញ់ចប់ហើយខ្ញុំនៅមានលុយខ្លះស្អែកនេះជួយទិញអ្នកចម្បាំងអាព្រិកលេខ3នៅលើកទី8ឲ្យខ្ញុំផងលើកដែរក៏ខ្ញុំបោកឯងខ្ញុំក៏ឲ្យយកលុយលោដៃជាងយកខ្ញុំកាត់មកសម្រាប់តែចាញ់រហូតអញ្ចឹងហើយឯងយកទៅជួយកូនឯងប្រសើរជាងទៅចាញ់សេះដែរយកមកគាត់យកសងឯងវិញខ្ញុំសងឯងអភៀងតែនាងយ៉ាងតែនាងពិតជាស្អាតមែនខ្ញុំដឹងថាពីមុនគឺខ្ញុំខុសបើសិនជានាងអភ័យទោសឲ្យខ្ញុំសូមនាងជួយចុះហត្ថលេខាឈ្មោះមួយឲ្យខ្ញុំផងមួខ្លាំងមួខ្លាំងអញសោកស្អីឲ្យឯង
លើនៅក្នុងផ្ទះសិតតែខ្ចប់ទូទាំងអស់ទ្វារខ្ញុំចាក់សោអស់ហើយបងអួយគឺសិតតែការពារក្របទាំងអស់ឲ្យតែមានការភ្លើងបន្តិចគឺពួកយើងផ្ទុះស្លាប់ទាំងអស់គ្នាពិតជាមានបទពិសោធន៍ក្នុងការប្រយុទ្ធមែនឯងមិនខ្លាចស្លាប់ទេការងាររបស់ខ្ញុំគឺប្រឈមមុខនឹងសេចក្តីស្លាប់កុំអួតនៅចំពោះមុខខ្ញុំឲ្យសោះខ្ញុំធ្លាប់ធ្វើសង្គ្រាមនៅវៀតណាមជីវិតក៏រើសបានមកវិញដែរបងប្អូនទាំងអស់គ្នាពួកយើងបាញ់ជាមួយគ្នាសម្រាប់វាជាមួយគ្នាទៅតាល្អដែរទេពួកឯងខ្លាចស្លាប់អីបងប្អូនឯងមិនខ្លាចស្លាប់ទេហេតុនេះឯងក៏មិនគួរខ្លាចស្លាប់ដែរឯងទេដែលមានបងប្អូននោះអញក៏មានប្អូនប្រុសម្នាក់ដែរគឺវានេះជាអ្នកសម្លាប់ហើយឯងដឹងទេឃើញជាយ៉ាងឯងចង់ស្លាប់ជាមួយគ្នាបើអញ្ចឹងពួកយើងចុះទៅខាងក្រោមជួបប្អូនប្រុសជាមួយនឹងអញហើយបងកុំអាគឺឲ្យឯងគេជាប់អញជាកងទ័ពដល់ឆ្នាំម្នាក់ចរិតរបស់អញគឺវាយលុកសម្លាប់សត្រូវឲ្យទាល់តែបានឯងជាអ្នកការពារដល់ឆ្នាំម្នាក់ចេះតែការពារខ្លួនឯងថ្ងៃនេះរវាងយើងទាំងពីរនាក់គឺត្រូវសល់ម្នាក់ចេញទៅ
មិនក៏ធំក្លិនអីចម្លែកម្លេះអុយណាណែនេះសែឯងឆាប់ដល់លែងនាងភ្លាមទៅថាតែឯងឲ្យលុយឯងប្រមាណខ្ញុំឲ្យឯងលើសពីគេ2ដងទៀតឯងស្មានអស់ចានណាស់ទៅថយចេញថយចេញពេលនេះឯងខ្លាចហើយមែនទេហ៎ពេលនេះបានបាញ់សម្លាប់អូនប្រុសរបស់ឯងដោយទៅ7គ្រាប់អីនោះពេលនេះឯងត្រូវបាញ់7គ្រាប់មកលើខ្លួននាងវិញដើម្បីឲ្យនាងឈួតបើឯងមិនសម្លាប់នាងខ្ញុំអាចឲ្យអ្វីឯងទាំងអស់ណាកំភ្លើងអញប្រកាសជាត្រូវបាញ់ហើយប៉ុន្តែលុយឯងច្រើនយ៉ាងនេះឯងប្រកាសជាជួយមនុស្សមកជួយរងគ្រាប់ឯងជាមិនខានទេតើហេតុអីចាំមើលតើមានអ្នកណាហ៊ានមកឡើងរងគ្រាប់ទៀតដែរទេពួកឯងខ្លាចងាប់ហើយមែនទេឯងខ្លាចហើយឯងគ្រាន់បើមែនមានសក្តីអង់អាចណាស់ណោះMichelle ងាប់ក៏ឯងមិនខ្លាចដែរមិនទាន់លេងចំនៅឡើយទេនៅសល់6គ្រាប់ទៀតណាគីងកបងឲ្យវាទៅកំដរឯងហើយនេះជាកំភ្លើងរបស់លោកហ៊ុយជាយ៉ាងសូមពិនិត្យទទួលយកចុះចាឲ្យឆាំតិចដែរមីខ្ញុំរងកំភ្លើងនេះពីព្រោះខ្ញុំធ្លាប់ឆ្លប់ចាប់ការពិសោធន៍ធ្លាប់មិនអស់តែណាការកិច្ចក្របកំភ្លើងរបស់នាងថ្ងៃនេះគឺជាប្រតិកម្មរបស់មនុស្សម្ដាទេនាងមិនត្រូវបន្ទោសខ្លួនឯងទេនេះជារបបសម្លាញ់ហ៊ុយបកគលជូនលោកលៀងជាប៉ចុកមកគេប៉ុណ្ណោះទេមនុស្សស្រីគួរតែចំណាយពេលទៅបណ្ដាបានច្រើនទៅបាទអធរស្ថិតក្នុងស្ថានភាពដែលខ្ញុំមិននិយាយហើយក៏គ្មានអ្នកណាដឹងនោះគុំកូនប្រុសរបស់បីរៀបអាចចិត្តដីគោឈួរឲ្យយល់លុយអាចេងណែនេះឆ្លងទៅបណ្ដានទេមើលខ្ញុំមានលិខិតអនុញ្ញាតសូមលោកជួយខ្ញុំផងអត់ខ្ញុំផងតើបានទេខ្ញុំសុំមកខាងលោកបន្តិចហើយតែម្ដងនេះទេបាទទៅបាត់ហើយពីទូរបស់នេះឲ្យលៀងហ៎
This is Tyler. Tyler, with Grammarly's help, is writing an email to his boss, Anita. Tyler's អុយមានត្រូវស្អីទេណាណែអុយអាចឡាទៅណែអុយមានរបួសស្អីទេណាណែចូលសិនកុំរត់ចៅឆក់កបោឈប់ណែពួកគេឆក់យកកបោលោកហើយគឺថាមិនក៏គេឆក់យកកបោរបស់ឆក់កំឡុងយកកបោបាត់ហើយគេថាឆក់កបោរបស់លោកយកទៅបាត់ខ្ញុំនឹងឲ្យជំរាបច្រើនខ្ញុំយកអីវ៉ាន់មក